វត្តណាស់បាទមានឯកសណ្ឋានពណ៌លឿងបាទបងចាញ់តែបន្តិចបន្តួចទេ ទូកព្រះទីនែលំពេងពេជ័យចេស្តាសូមថ្លែងអំណរគុណអ្នកញ៉ាសុខុងនិងលោកជំទាវអគ្គនាយកក្រុមហ៊ុន DFS Gallery អង្គរដែលបានឧបត្ថម្ភនៅថវិកាចំនួន3000ដុល្លារមួក200អាវ200ខោ200ចាសូមថ្លែងអំណរគុណចាអ្នកអង្គការសុខុងនិងលោកជំទាវ គូទី107គូទី107ប្រគៀកប្រកិតគ្នាបាទគៀកគ្នាល្អណាស់មើលទៅហាក់ដូចជាអឺអឺទូកតែមួយក៏ប៉ុន្តែគឺទូកមួយគូហ្មងបាទគូទី107ខ្សែទឹកខាងក្នុងរកាខ្នោធីតាសែនជ័យសេរីអាដាមខេត្តត្បូងឃ្មុំខ្សែទឹកខាងក្រៅនាគសវណ្ណមច្ឆាតេជោសែនជ័យខេត្តកដាលបាទយ៉ាងម៉េចទៅហើយពីរនេះបាទប្រឹងគ្នាល្អណាស់ខេត្តកដាលនិងត្បូងឃ្មុំបាទមកសករំពេបាទតកត់រំពេខ្សែទឹកខាងក្នុង មានជ័យស្ថិតក្នុងវត្តរា លោកលោកស្រីអ្នកនាងកញ្ញាទូរទស្សនិកជនជាទីគោរពគណៈកម្មការគ្រប់គ្រងទូងើស្រីម៉ៅក្រាំងយើសូមថ្លែងអំណរគុណឯកឧត្តមអភិបាលខេត្តកណ្ដាលដែលបានឧបត្ថម្ភអាវយឺត81មួក81លោកអភិបាលស្រុកស្អាងអាវយឺត80មួក80ទឹកសុទ្ធ50យួរលោកសៀងពិសិដ្ឋនិងភរិយា1000ដុល្លារលោកសវេងនិងភរិយា1លានរៀលលោកកៅម៉ារ៉ាឌីនិងភរិយា1លានរៀលក្រុមហ៊ុន Cambodia អាវយឺត140មួក140ទឹកក្រូច30កេសទឹកសុទ្ធ30កេស ផ្នែកមើលគូគូទី107ដែលចូលសែនជ័យនាងសុវណ្ណមច្ឆាតេជោសែនជ័យគឺជាទូរបស់ខេត្តកណ្ដាលពាក់ស្លាកលេខ216ចាទូកទាំងពីរនេះគឺល្បឿននៃការអុំគឺស្មើគ្នាល្អណាស់រីឯឯកសណ្ឋាននៃចំណុះទូកក៏ស្រស់បំប្រងល្អត្រការណាស់ដែរចាលោកលោកស្រីអ្នកនាងកញ្ញាសូមតាមដានទស្សនាទាំងអស់គ្នាទូកមួយគូនេះយ៉ាងម៉េចទេនាងខ្ញុំជាអ្នកអត្ថាធិប្បាយ ដេញគ្នាតែម្ដងបាទ បានទេ អូហូបាទគីកាត់គ្នាមែនតើ គណៈកម្មការមេប្រយោគជាអ្នកសម្រេច បាទ ចូលសែនជ័យដែលជាទូ ឈ្មោះនាង មកពី សវណ្ណម ខេត្តកណ្ដាល ច្ឆាតេជោសែនជ័យនិងទូកបតុមពេជ្រមនីតេជោសែនជ័យសូមថ្លែងអំណរគុណឯកឧត្តមឧត្តមស្នេហ៍ឯកប៊ុនតារានាយរងសេនាធិការចម្រុះអគ្គបញ្ជាការនៃកងតពលខេមរៈភូមិន្ទដែលបានឧបត្ថម្ភអាវចំនួន500កំភ្លេទឹកសុទ្ធ500យួរនិងថវិកា8លាន70ម៉ឺនរៀល ពន្ធទី2ហើយដែរដែលខ្សែទឹកខាងក្នុងមានឈ្មោះថារកាខ្នោធីតាសែនជ័យសិរីឧត្តមដែលជាទូអញ្ជើញមកពីខេត្តត្បូងឃ្មុំចាស្អែកសន្តានរបស់គាត់គឺពណ៌ស្រស់ស្រស់តែម្ដងចាស្រស់ទាំងឯកសន្តានស្រស់ទាំងល្បឿននៃការអុំចាចំណែកឯទូខ្សែទឹកខាងក្រៅគឺមានឈ្មោះថាសាអែមសែនជ័យបារមីស្វាយជ្រុំ សាអែមសាន់ជ័យបារមីស្វាយជ្រុំគឺជាទូកអញ្ជើញមកពីខេត្តស្វាយរៀងដែលពាក់ផ្លាកលេខ204ឯកសណ្ឋានរបស់គាត់ពណ៌ខៀវមួកពណ៌សចាឥឡូវនេះទូកខ្សែទឹកខាងក្នុងរកាខ្នោធីតាសែនជ័យសេរីដំដែលអញ្ជើញមកពីខេត្តត្បូងឃ្មុំទទួលបានជ័យជំនះ គឺឈ្នះក្នុងជើងទី2ជាបន្តទៀត ចាសូមអញ្ជើញតាមដានទស្សនាជាបន្តទៀតបងប្អូនប្រជាប្រដ្ឋចំពោះគូទី109ដែលហួសកងពាន់ទី2ហើយដែលខ្សែទឹកខាងក្រៅមានឈ្មោះថារកាខ្នោធីតាសែនជ័យសេរីឧត្តមដែលអញ្ជើញមកពីខេត្តកំពង់ធំពាក្យស្លាកលេខ215ចំណែកឯខ្សែទឹកខាងក្នុងមានឈ្មោះថាសាអែមសែនជ័យបារមីស្វាយជ្រុំដែលអញ្ជើញមកពីខេត្តស្វាយរៀងពាក្យស្លាកលេខ204ចាឥឡូវនេះទូខ្សែទឹកខាងក្រៅឯកសណ្ឋានពណ៌លឿងស្រស់ពាក្យស្លាកលេខ215រកាខ្នោធីតាសែនជ័យសេរីឧត្តមបានមកដល់ទីប្រត់ហើយក្នុងថ្ងៃទី2ជើងទី2គឺគាត់ទទួលបានជ័យជំនះទាំងពីរជើងតែម្ដង ជ័យបារមីព្រះអង្គធំអរគុណដល់អាដាមលុយសុផាតឧបត្ថម្ភទាំងស្រុងការស្នាក់នៅហូបចុកបាទចូលរួមប្រកួត3ថ្ងៃនេះ បាទជាមួយគ្នានេះបាទសូមថ្លែងអំណរគុណដល់អាយដាមថងខុនរដ្ឋមន្ត្រីក្រសួងទេសចរណ៍និងជាប្រធានគណៈកម្មាធិការជាតិអូឡ িম্প ិកកម្ពុជាបានឧបត្ថម្ភដល់ទូរទស្សន៍ជាតិ100 1លានរៀលវិទ្យុជាតិ100លាន100 1លានរៀលនិងគណៈកម្មការបច្ចេកទេសក្រសួងអប់រំ1លានរៀលនិងអ្នកអធិប្បាយ1លានរៀលបាទសូមថ្លែងអំណរគុណបាទរីករាយជាបន្តនៅគូជាបន្តទៀតបាទយើងឃើញថាខ្សែទឹកខាងក្នុងឯកសណ្ឋានពណ៌ខៀវដែលមានស្លាកលេខ210 215បាទគឺគូទី109គឺខ្សែទឹកខាងក្នុងរកាខ្នោធីតាសែនជ័យសេរីឧត្តមមកពីខេត្តត្បូងឃ្មុំបាទកំពុងតែបន្ថែមលបឿនអឺទៅដល់ទីប្រត់ហើយទៅលើនាងសវណ្ណមច្ឆាដែលជួសែនជ័យបាទគូនេះគឺឈ្នះម្នាក់មួយជើង យើងខ្ញុំសូមថ្លែងអំណរគុណជូនចំពោះឯកឧត្តមបំប៊ុនលៀងប្រធានគណៈកម្មការទី10នៃព្រឹទ្ធសភានិងលោកជំទាវដែល